ក្នុងនេតិប្រតិការអន្តរជាតិប្រចាំថ្ងៃរបស់វាស៊ុយយើងនៅរាត្រីនេះយើងសូមតាមដានពីស្ថានភាពដ៏តានតឹងនៅដែនសមុទ្រមេឌីទែរ៉ាណេដែលកំពុងតែប្រឈមមុខដាក់គ្នាខ្លាំងរវាងក្រិចហើយនិងតូគីពេលនេះយើងមានប័ណ្ណអន្តរកម្មពីហេដរ៉ាំចាសជំរាបសួរអ៊ំបាទជំរាបសួរសុភារីអ៊ំនៅថ្ងៃនេះប្រទេសជីច្រើនដែលជាមិត្តរបស់ប្រទេសក្រិចបានចាប់ផ្ដើមធ្វើសម្មុយុទ្ធនៅសមុទ្រមេឌីទែរ៉ាណេជាមួយនឹងទ័ពតិហ៊ានជើងទឹកក្រិចតែម្ដង គឺច្បាស់ណាស់ថាក្នុងក៏បំណងបង្ហាញសាមគ្គីភាពជាមួយក្រិចហើយក៏ជាសញ្ញាប្រមៀនទៅដល់ទូគីផងដែរអញ្ចឹងតើដើមហេតុនៃការប្រជុំមុខដាក់គ្នានេះគឺមកពីបញ្ហាអវ័យខ្លះទៅអាដាមភេរីបងយើងគិតមួយផ្លែតគឺងាយយល់ទេភេរីគ្មានអវ័យក្រៅតែពីផលប្រយោជន៍នៃមហិយតាជានិយមរបស់ថ្នាក់ដឹកនាំប្រទេសនីមួយៗនោះទេហើយរឿងនេះក៏វាជាដាំចាស់ដែលเติบតែងឹបរើឡើងវិញនាប្រមាណសប្តាហ៍ចុងក្រោយនេះ បញ្ហាគឺនៅក្នុង سم ុតមេឌីតេរ៉ាណេខាងកើតនេះដោយសារតែការរកឃើញប្រភពអូស្មានងព្រេងនៅក្នុង سم ុត បតាមប្រមុខរដ្ឋតូគីដែលបានប្រកាសការពីម្សិលមិញហ្នឹងគឺទីនេះគឺជាអនដងអូស្ម៉ាន់ដ៏ធំជាងគេបំផុតដែលអាចនឹងមានស្តុកអូស្ម៉ាន់ដល់ទៅប្រមាណ3សែន20000លានម៉ែតគូបឯណោះហើយនេះក៏ជាបុពាហេតជាច្រើនសัปดาห์មកហើយដែលតូគីចេះតែរុលនិវៀបាជូនិវៀឲ្យខិតចូលទៅតាមទឹកនៃប្រទេសជិតខាងដើម្បីសិក្សារោគរពពិភពព្រេងនិងអនុវត្តកម្រោងជីកខួងយកអូស្ម៉ាន់ធម្មជាតិតែនេះវាបានបង្កក្តីខឹងសម្បាទៅដល់ប្រទេសជិតខាងជាច្រើនភេរីយូ រំលឹកជំរាបជូនអ្នកស្ដាប់ដែរថាកាលពីខែវិច្ឆិកាឆ្នាំមុនឆ្នាំ2019 ទូគីបានចោះកិច្ចព្រមព្រៀងជាមួយនឹងលីប៊ីនៅមជ្ឈៀងត្រើយមជ្ឈៀងទៀតដើម្បីអនុវត្តគម្រោងការពីគ្នាទៅវិញទៅមកនៅផ្នែកសន្តិសុខហើយនិងសហហការគ្នាបែងចែកផលប្រយោជន៍នៅក្នុងសមុទ្រកិច្ចព្រមព្រៀងនេះត្រូវប្រទេសក្រេតនិងស៊ីបបានថ្កោលទោសថាបានប៉ះពាល់ទៅដល់អធិបតេយ្យភាពនៃដែនសមុទ្ររបស់ទូគីហើយក៏ជាការរំលោភបំពានច្បាប់អន្តរជាតិដែរក្រេតនិងស៊ីបក៏បានយល់ព្រមចោះកិច្ចព្រមព្រៀងសហការគ្នាការពីគ្នានិតរបៀបកិច្ចព្រមព្រៀងចឹងដែរហើយបានប្រមូលកម្លាំងនៅក្នុងប្រទេសសហភាពអឺរ៉ុប ឲ្យបើកគ្រប់ត្រូលក្រុមខ្លួនព្រមទាំងដាក់តនកម្មទៅលើទូគីសំនំរឿងប្រគួតប្រជែងកម្លាំងនិងចម្រាញ់យកធនធានសម្បត្តិធម្មជាតិនេះគឺមានភាគីច្រើនណាស់ដែលបានចូលរួមណាតេរីប្រទេសដែលជាប់ជុំវិញតំបន់សម្បត្តិនេះតែម្ដងចំពោះប្រទេសដែលជាប្រទេសគニーគニーខាងក្រិចនឹងគឺពួកគេចង់បង្កើកជាអង្គការធម្មពលមួយ ឲ្យស្ដៀងទៅនឹងអង្គការអូពេតឬក៏អង្គការនៃប្រទេសនោមចិនប្រេងដូចនោះដែរក្រុមនេះមានប្រទេស Greece, Israel, Egypt ដែលបានធ្លាប់បើវិធិការធំធំប្រជុំថ្នាក់នបានជាច្រើនណាស់មកហើយជាមួយនឹង Lockdown នឹង Italy ជាដើម ហើយក៏មានការតែកទៀនចំណាប់អារម្មណ៍នឹងពីប្រទេសបារាំងនិងប្រទេសអាមេរិកទីធំក្រុមហ៊ុនប្រេងនិងក្រុមហ៊ុនធំពលនៃបណ្ដាប្រទេសមហាអំណាចលោកខាងលិចជាច្រើនក៏ប៉ុន្តែស្រាក់ទឹកមាត់ចំពោះសម្បត្តិធម្មជាតិនៅខាងក្រោមសមុទ្រមេឌីតេរ៉ាណេក្នុងកាលនេះដែលវាកំពុងតែប្រឈមមុខដាក់គ្នានៅចំពោះមុខការប្រជុំមុខដាក់គ្នាដូចនេះហើយទើបបានជំមានការធ្វើសម្រភយុទ្ធបែបចតុភីគីដូចជាមានបារាំងអ៊ីតាលីក្រិចនិងឈីប នៅរយៈពេល3ថ្ងៃចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃសុក្រណាពីធៀបតាមតឹងខ្លាំងនៅក្នុងสมุทรเมดิเตอร์เรเนียนខាងកើតនេះគឺយើងបានដឹងច្បាស់មកហើយគឺពីការចាប់ខွាត់នាវៀគ្នាទៅវិញទៅមករបស់វិញ Greyhead និងទូគីជាដើមប៉ុន្តែពេលនេះការសម្ញាញអាវុធតាមរយៈការធ្វើសាមគ្គីភាពគឺវាអាចនឹងធ្វើឲ្យស្ថានការណ៍កាន់តែដុនដាបខ្លាំង អាឡឺម៉ង់នៅក្នុងនាមជាប្រធានផ្លាស់វេនក្រុមប្រឹក្សាសហភាពអឺរ៉ុបបានអំពាវនាវកុំឲ្យភាគីជំលោះលែងប្រឡែងជាមួយភ្លើងអាឡឺម៉ង់ក៏មិនចង់ឃើញឲ្យមានការប្រជុំមុខដាក់គ្នាដោយអាវុធនេះឡើយអញ្ចឹងតើអាឡឺម៉ង់បានបញ្ចុះបញ្ចូលប្រទេសទាំងនោះយ៉ាងដូចប្រដូចខ្លះទៅដាំគេរី២ម្សិលមិញអាឡឺម៉ង់នៅក្នុងនាមប្រធានផ្លាស់វេនក្រុមប្រឹក្សាសហភាពអឺរ៉ុបគឺប្រមុខការទូតអាឡឺម៉ង់អេកូម៉ាស់ បាក់ជីយិនហោះអសើទៅវិលក្បងទៅហើយគាត់ទៅអាថែនប្រទេសក្រិចផងហើយបន្តហោះទៅទីក្រុងអង់ការ៉ាប្រទេសទួរគីផងដើម្បីពិភាក្សាប្រមុខថ្នាក់ដឹកនាំការទូតនៃប្រទេសទាំងពីរឲ្យបំធូរបំធយភាពតាមតឹងហើយងារមកអังกฤษចរចាគ្នាតាមស რულ ជំហរអាឡម៉ង់ក៏ស្រដៀងនឹងបារាំងដែរបារាំងដែលក្ដីសុងការពីជាតិបារាំងនឹងបានបញ្ជូនយន្តហោះចម្ងាំងនាវាចម្ងាំងនឹងអធំពីសជាត្យទៅចូលរួមសហមុយនេះគឺរដ្ឋមន្ត្រីការពីជាតិបារាំងលោកស្រី Floh Haw Samali អះអាងនៅថ្ងៃនេះថាជំហររបស់បារាំងផ្ដោលលំដែងទៅលើការចរចាជាជ័យគ្នាជាអតិភិបបន្ទរកិច្ចការការងារផ្នែកការទូតដើម្បីធ្វើយ៉ាងណាឲ្យតំបន់សមុទ្រមេឌីតេរ៉ាណេនឹងជាកន្លែងដែលមានស្ថិរភាពហើយនឹងមានការគោរពច្បាប់អន្តរជាតិ ឯជំន ਾਇ តរដ្ឋមន្ត្រីក្រសួងការបរទេសទូគីនៅថ្ងៃម្សិលមិញនេះបានបន្តអេរយាបទបន្តិចក្រោយវិបាននិយាយជាមួយប្រមុខការទូតអាល្លឺម៉ង់គឺថាទូគីបានយល់ព្រមនិងត្រៀមខ្លួនសម្រាប់ការចរចាពិភាក្សាគ្នាជាមួយភាគីក្រិចដោយគ្មានកំណត់លក្ខខណ្ឌនៅក្នុងគុំដំណងបែងចែកផលប្រយោជន៍ឲ្យស្មើគ្នាដោយយុត្តិធម៌ ក៏ប៉ុន្តែក្រិចហាក់ដូចជាតានតឹងបន្តិចវិញដោយបើលយពាក្យថាលក្ខណ្ឌដែលកិច្ចទានទានហ្នឹងគឺចង់ឲ្យទូគីនាវីទូគីទ័ពរបស់ទូគីហ្នឹងដកឲ្យឆ្ងាយចេញពីដែនសមុទ្ររបស់ក្រិចនិងដែនសមុទ្ររបស់ឈីបដែលត្រង់ចំណុចនេះគឺត្រូវទូគីច្រានចោលចំពោះទូគីបើឲ្យថយគឺមិនថយទេតែចង់រុលចូលនិងចង់នៅកន្លែងហ្នឹងឲ្យចោះចារបែកចែកផលប្រយោជន៍គ្នា ក៏បណ្ដាលនៅស្រាប់តែថ្ងៃនេះតែម្ដងប្រធានទៅបដីទូគីលោកអេដ োগান អះអាងដាច់ណាត់ថាគ្មានធ្វើសន្តិភាពនៅឡើយហើយប្រទេសផ្សេងៗទៀតដែលនោះដៃនៅក្នុងភាតានតាំងនេះគឺត្រូវតែពិនិត្យមើលកំហុសរបស់ខ្លួនរៀងៗខ្លួនទៅបរោះខ្លាំងអេដ োগান ថែមទាំងបលោយពាក្យថាពេលនេះទូគីមានមសយបាយនិងមានឆន្ទៈខ្ពស់ដើម្បីការ piece ផលប្រចាយប្រទេសជាតិគឺជាជាពិសេសផលប្រចាយផ្នែកខាងពលក្នុងសមមត់ដែលជាផលប្រចាយរបស់ជាតិខ្លួន ទូគីឡើងអត់ធ្មត់បានទៀតហើយប្រសិនបាបប្រទេសណាចង់សាក់លងនឹងចង់ខាត់បងគឺអាចសាក់លោមើលបាននេះគឺជាសម្ដីរបស់អេដូកានាភេរីប្រឈមទៅនឹងការកុខ្លឿនកាន់តែខ្លាំងរបស់ទូគីនេះ តើថ្នាក់ដឹកនាំអឺរ៉ុបប្រុងធ្វើចំណាត់ការចំណាខ្លះអូដាំពីរីចំណាត់បញ្ហាគឺវាស្មុគស្មាញណាគឺនៅត្រង់ថាបណ្ដាប្រទេសដែលពាក់ព័ន្ធនៅក្នុងវិបត្តនេះគឺរួមទាំងតូគីផងភាគច្រើនគឺជាប្រទេសសមាជិករបស់អង្គការអូតង់ដែលបានសន្យាថាការពៀគ្នាទៅវិញទៅមកនៅលើផ្នែកសន្តិសុខក៏ប៉ុន្តែតូគីមិនមែនជាសមាជិករបស់សហភាពអឺរ៉ុបនោះទេដូច្នេះចောင်းមិនចង់ប្រទេសធំៗដែលជាក្បាលម៉ាស៊ីនថ្នាក់ដឹកនាំសហភាពអឺរ៉ុបហ្នឹងដូចជាអ៊ីតាលីបារាំងនិងអាល្លឺម៉ង់គឺច្បាស់ណាស់ថា អាចនឹងនៃការពីសមាជិករបស់ខ្លួនដូចជា grid នេះហើយ ចំណាត់ការនៅចំពោះមុខស្ថានភាពអរិភាពបែបនេះគឺរដ្ឋមន្ត្រីក្រសួងការបរទេសនៃបណ្ដារដ្ឋសមាជិកសហភាពអឺរ៉ុបបានសម្រេចថានឹងកោះប្រជុំជាបន្តបន្ទាន់ដែលឧទ្ទិសសំខាន់បំផុតទៅលើសំណុំរឿងនៃភាពតានតឹងរវាងក្រិកនិងទូគីនេះនៅថ្ងៃស្អែកថ្ងៃទី27និងថ្ងៃសុក្របន្ទាប់នេះដូច្នេះចាប់ពីថ្ងៃនេះទៅការប្លោងពីចម្ងាយការទូតឬក៏សម្ដីគំរាមគ្នានេះគឺអាចជាបច្ច័យនឹងលេចឡើងប្រុងប្រៀបជាមិនខានណភាពនេះ សូមអរគុណឯកឧត្តមសម្រាប់បទអន្តរកម្មក្នុងនាល្ िती ប្រតិការអន្តរជាតិប្រចាំថ្ងៃនៅពេលនេះ